មាន20000ដុល្លារយើងគួតតែចាប់ផ្ដើមពីប្រមាណក្បាលទៅមុនវាមានករណីចេះបងបើសិនជាយើងមានដើមហើយយើងមានដីស្រាប់ទៀតអាហ្នឹងយើងអាចចិញ្ចឹមតាមសន្តានទីកន្លែងរបស់យើងឧទាហរណ៍ថាបងមានដី5ហតយើងមានដើម20000យើងអាចទិញមេគោ10ក្បាលទៅហើយប្រឡែងក្នុងដីយើងហ្មងទៅដី5ហតហ្នឹងយើងមិនបាច់ចាំរៀបចំអីឲ្យវា អស់លុយច្រើននេះយើងដាំតែស្មៅអាស្មៅប្រភេទពួករុស្សីហីដែលវាដោះមកគោបិចបោចស៊ីបានណាបាទ5ហត្ថលេងមេទៅដប់ហ្នឹងក៏បានតែប៉ុណ្្នឹងគ្រាន់ថាអញ្ចេះនៅពេលយើងមានដើមច្រើនយើងដាក់ច្រើនទៅយើងអាចទទួលបានផលមកវិញក៏វាច្រើនតាមហ្នឹងដែរបើយើងមានថាមេគោមួយពីរហីដឹកនៅផ្ទះចំណូលដែលយើងទទួលបានពីវាក៏ទៅតាមហ្នឹងដែរប៉ុន្តែគ្រាន់តែថាអញ្ចេះ ចាំកោចំណូលបានរៀងយូតិយហើយចាំមេយកកូនណាណាបាទបណ្ដ័យគាត់ថាយើងកាត់កូនមកពេលយើងចាំកូនគោរបស់យើងបានលុយយើងលុយយើងបើសិនយើងទិញខាងក្រៅវាមានកតាប្រឆោមឧទោសថាយើងលូអត់សូវចាញ់អីចឹងទៅបាទវានៅចាល់គោនៅអីចឹងដែរមក